អត់តោះដំណើរវគ្គទី4អានេះវគ្គទី4តោះទៅមុខបន្តិចទេអង្គទៅរោងកន្លែងរោងវិញហ្នឹងហើយអូយបើខែផ្សោមិនទឹកហូរចូលវូគូខ្លាចនេះខែប្រាំងអត់អីអត់មានទឹកអត់ទៅខ្លាចណាអូខាងនោះវាលអានោះអឺមើលទឹកអូយក្តំខែទីមើលទឹកគូខ្លាចហើយទឹកនេះមានរាក់ទេហើយជួយនឹងធំចកេះធំអីនោះនេះនៅសសិតធ្លុកធ្លុកតាសិតទេលងលងសិតត្រីអូទៅវិញគប់សិតត្រីសិតអីនោះតាមើលមើលទឹកទឹកមើលទឹកនឹងកហូបបាត់ក្រោមទឹកនឹងវាជ្រៅអ្ហ៎អបិវិជ្ជោហូបបាត់ក្រោមខាងលើអត់ឃើញហូបទេនឹងកមើលតែឈើនេះសិតយូរឆ្នាំហើយធំធំហ៎ប៉ុនប៉ុនធំស្វាត្រោមមើលណែមើលទឹកអូ my god ណាំខ្លាចចឹងចឹងមានអត់អង្គីតែអាត្មាខ្លាចហើយមើលឈើដែតអូ my godញ៉ាក់សាច់ធឺធឺហ្មងទោះវាមិនមានអីក៏យើងមានអារម្មណ៍ថាមានអីដែរមានអត់មានសัตว์ធំធំដូចអណ្ដើកដូចកធេយអីចឹងហើយត្រីធំធំចឹងប៉ិនរបាក់ដែររងថ្ងៃគេឆក់អស់អូមើលកតិចឈើកាលពីនៅវស្សាមានទឹកច្រើនហូរដល់ហ្នឹងអូ my god គឺខ្លាចមែនអត់ថាឈលតាតាដូចព្រឺក្បាលដែរតាបាសរួមខ្ញាក់ខ្ញាក់ដែរខ្លាចដែរនឹងមានអត់ខ្លាចទេមើលអកុលធំប៉ុណ្ណាណៃហើយអោពីនេះអត់ជុំមកអកុលនេះអកុលប៉ុណ្ណាណៃមួយឆ្នាំពុកអូទូខ្លាចនេះបានថាព្រៃភ្នំហើយយើងទៅខាងនោះបន្តិចមើលខាងលើបន្តិចមើលអត់មានសម្បុកសัตว์អីណោះអើយនេះមកចូលកន្លែងដែលចូលកន្លែងនេះគឺក្បាលដំណងជាមានទីបណ្ដាថែរសានៅនឹងហ្នឹងយ៉ាងអើយទេវតាអើយសុំដើរតិចមកដូចជាមិនបរិសុទ្ធនេះដែរទេសូមធ្វើការរាប់អានដល់រុក្ខរៈទេវតាព្រោះតាមដូចឈ្មោះធំធំអញ្ចឹងនៅក្នុងពុទ្ធប្រវត្តិពុទ្ធប្រវត្តិព្រះអង្គសម្ដែងថាមានពុទេវតានៅតាមថែរសាឲ្យតែមានដូចឈ្មោះធំធំអញ្ចឹងពុទេវតាហើយចែកបុណ្យដល់ពុទេវតាផងមកបានធ្វើបុណ្យធ្វើទានអីហ្នឹងធ្វើសប្បុរសល្អជូនលុយចាស់ចាស់ហ្នឹងសូមព្រះបដាទាំងអស់អនុមោទនាបុណ្យស្មើស្មើគ្នាសូមអនុមោទនាចែកបុណ្យដល់ទេវតាហើយឡើងតាមណារួចនេះមកកន្លែងដែលវិញហ៎រួចកន្លែងឡើងទៅវិញអត់រួចអេមីមិនដើរទៅដល់នោះនោមជាឡើងគូចយ៉ាងអឺអូអាក្ដុំឆែប
នេះមកឡើងតាមនេះអានេះយើងចេញទៅក្រៅវិញអូហើយឡើងមិនរួចទៅខ្លួនណាណៃអស់តោះដាក់លេខ1ក្រង2ត្រឹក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 អឺអីហូយជាប់ប្លាមុតក្បាលបាត់ហើយអូជាប់ប្លាអូយណែប្លាហ្នឹងបើសិនជាអត់ពាក់ស្រោមជើងអញ្ចឹងណាគឺបើរុះអូម៉ាច់ទៅណែណែណែគឺបើរុះយេះយេងជើងហើយនេះចូលស្ទឹងទៀតហើយមិនញឹមយើងនៅកន្លែងនោះឥឡូវយើងដល់កន្លែងនេះអូយហើយឆ្នាំគេកាប់បោះហើយឈឺធំធំអត់មានទេមើលដើមប៉ុណ្ណឹងគេកាប់ធៀបលុបអូឡគេដាក់ឡដាក់ឡហើយយកខ្ជូងទៅលុបហើយនឹងជួយមើលចេះស្អែកអីយើងចាប់ដើមទម្លាក់ឡយើងជួយទម្លាក់ឡអូនេះមិនជឿថាមានត្រីអត់តែមានដែរតែវាអត់សម្បូរដូចកាលពី4 10ឆ្នាំមុនព្រោះរងគេឆក់ច្រើនពេកមើលណៃអូគូខ្លាចអូ my godគូខ្លាចមែនទេជួយធំធំអញ្ចឹងបើឃើញប្រហោងពស់ហ្មងអត់ទេនៅក្នុងនោះមិនដូចព្រឺក្បាលតែនោះមានទេវតាឬក៏រុរៈទេវតាថែសានអត់ហ្នឹងចាំចូលទៅព្រឺក្បាលហ្មងគូខ្លាចមិនឃើញទេដូចក្នុងរឿងអីរឿងហងមាសថតឬលីសានលីសានក៏ពឹងហ្នឹងហើយមើលឃើញដូចគ្នាណែអូយស្រីវហ្មងព្រឹកញ៉ាក់ញ៉ាក់ផ្លូវកបៃចុះហើយនេះមានមានឆ្លើងមានឆ្លើងមានឆ្លើងមិនថាអត់ទេមានឆ្លើងណែលុបអើជាក់ស្រួលហ៎